លោកគ្រូខ្ញុំចង់ដាក់លុយចូល page ដើម្បីបង្កើតអ្នកមើលអូខេបងដាក់ចូលបានបងតែចង់អញ្ចឹងណាបងអាហ្នឹងគឺជាវិធីសាស្ត្រនៃការ boost ទេបងដាក់លុយចូល page នេះគឺដើម្បីធ្វើការ boost promote ណាបងបុក view អញ្ចឹងណាបងបុក view អ្នកមើល like follow តាមដានជាដើមអញ្ចឹងបងគឺអាចធ្វើការ boost បានអញ្ចឹងណាបងតបនឹង comment បងពីខាង page បងក្រណាអូនខាត់ comment សួរលោកគ្រូណាបងអូខេបងអាចធ្វើបានគឺអាហ្នឹងវិធីសាស្ត្រជំរុញទេបងជំរុញ page តែម្ដងបងឲ្យផ្ទុះល្បីហ្មងអាហ្នឹងគឺអាចធ្វើបានអញ្ចឹងបងត្រឹមត្រូវបងការ boost ការ promote ហ្នឹងអត់មានខុសគោលការណ៍របស់ Facebook របស់ page ទេយើងជាម្ចាស់ page មិនថាជា page blog video ឬក៏ជាការលក់ដូររ៉ូស៊ីមានសិទ្ធិក្នុងការ boost បញ្ជាក់ណាយើងចង់ boost ក៏បានមិនចង់ boost ក៏បានគេអត់តម្រូវទេតែបើយើងចង់បុកចង់ឲ្យផ្ទុះតែម្ដងអូខេអាចធ្វើការ boost បានអញ្ចឹងណាបងតែផ្ដើមការតិចបងមុននឹងធ្វើការ boost យោបល់លោកគ្រូគួររៀបចំសិនណាបងឲ្យបានល្អត្រឹមត្រូវស្តង់ដារសិនព្រោះ page វាមាន2ទេបងទិសដៅនៃ page system របស់វាមាន2ទី1បើជា blog video ទុកនឹងការរកលុយបើសិនជា page បែបនេះបងរៀបចំ update វាសិនឲ្យស្តង់ដារ2025សិនបែបជា page ទុកនឹងការរកលុយហើយ page បែបនេះបងចង់ធ្វើការ boost ក៏បានដែរបើសួរយោបល់លោកគ្រូណាបើសួរគឺបើអាចហ្មងបងបាច់ boost ក៏បានដែរបងអាហ្នឹងណាយើងចង់រកលុយតើបើយើង boost វាអស់លុយអញ្ចឹងណាតែបើលោកគ្រូអត់ទេខ្ញុំចង់ boost សាកមើលអូខេបានតែកុំដាក់លុយច្រើនណាបងមករៀនពីនេះទៅបានហើយដើម្បីឲ្យដើរតែប៉ុណ្្នឹងទៅបានហើយកុំសម្រុកច្រើនអញ្ចឹងណា page ទី2រៀបចំល្អស្តង់ដារបែបអាជីវកម្មនេះអានេះបានលោកគ្រូជំរុញតែម្ដងណាយើងគួរ boost ហើយមកចាអាជីវកម្មលក់ដូររ៉ូស៊ីអនឡាញគួរតែ boost ហ្មងណាព្រោះការ boost វាធ្វើឲ្យការបើសិនជាយើង boost វីដេអូវាធ្វើឲ្យវីដេអូហ្នឹងផ្ទុះមានអ្នកមើលរាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានអ្នកយើងគិតមើលមាន view កាន់តែច្រើនឱកាសនៃការលក់ហ្នឹងវាខ្ពស់មិនមែនពេលដែលយើង boost ទៅដឹងតែមានគេមើលច្រើនលក់ដាច់ភ្លាមវាមិនមែនទេវាមិនមែនទាំងអស់ទេតែនឹងមានមួយជ្រុងមួយភាគអញ្ចឹងទៅបើសិនជាមានគេតាក់ទងមកកាន់តែច្រើនវាជាទីផ្សារធំរបស់យើងហើយអញ្ចឹងយើងបកកែនឹងការបិទការលក់ការធ្វើទីផ្សារទំនិញផលិតផលសេវាកម្មអញ្ចឹងឱកាសនៃការរកស៊ីនេះគឺខ្ពស់តែម្ដងអញ្ចឹងវាជាអាវុធហើយអញ្ចឹងណាបងអញ្ចឹងរៀបចំឲ្យស្តង់ដារសិនហើយរៀននឹងការ boost តាមក្រោយបើយើងចេះ boost ហើយយើងប្រយុទ្ធទៅអានឹងអត់អីទេអញ្ចឹងណាតែបើសិនជាបងប្អូនយើងថ្មីដៃថ្មីយើងបើគ្រូរៀនសិនទៅអញ្ចឹងណារៀនឲ្យមានចំណេះច្បាស់លាស់ក្នុងការកំណត់អតិជនឬក៏ពាក់ព័ន្ធនឹងការដាក់លុយអីផ្សេងៗហើយចាំធ្វើការ boost ទៅហ្នឹងល្អជាងអញ្ចឹងណាបងហ្នឹងគឺបើគ្រូអញ្ចឹងណាបើសាច់ជនអត់